Hey there. Subscribe to my channel. And also press បាទអញ្ញាតគបិសុប្រិបត្តិអ្នកស្ដាប់ចិត្តទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលប្រខេអេចអភិសាញយុទ្ធិតហេតុបាទសំឡេងនៅអត្តបទដកស្រង់ខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិបត្តិអ្នកស្ដាប់ដែលអត្តបទទី1ទាំងមនុស្សទាំងសត្វស្លាប់ដោយសារឆ្លងចរន្តភ្លើងអាសេជាមួយនឹងក្រៃដែកប្រិបត្តិនេះគឺតកតឹងនឹងដំណឹងដល់គួរឲ្យសោកស្ដាយ នឹងអនិច្ចអសោជាទីបំផុតករណីគ្រួសារមួយបានមានប្តីប្រពន្ធហើយនឹងកូនហើយនឹងសត្វឆ្កែទៅទៀតបាទត្រូវបានឆ្លងចរន្តអគ្គិសនីឆក់ស្លាប់គួរឲ្យអាសូរចឹងបានថាក្រេដែកនេះគឺថាប្រុងប្រយ័ត្នហើយការបាទតខ្សែភ្លើងបាទធ្វើម៉េចកុំឲ្យជាប់ជញ្ជាំងដែកបែបនេះគឺរងគ្រោះថ្នាក់ណាស់បាទទីទៀតយើងមកតាមដានមើលថាតើរឿងរ៉ាវនេះបាទកើតឡើងអណាដែរ អត្តបទទី2ពូកែខ្លាំងណាស់មុខស្កល់មុខមាត់សិស្សស្រីនិទេសអេម្នាក់លំដាប់ពិន្ទុ100ពិន្ទុពេញតែម្ដងគ្រប់មុខវិជ្ជាទាំងអស់គ្រប់មុខវិជ្ជាទាំងអស់ក្នុងការប្រឡងបាក់ឌុបឆ្នាំនេះវ៉ាវបាទប្រិមិត្តបានទស្សនាក្នុងរូបថតហើយឃើញថាយុវតីម្នាក់បានទទួលពិន្ទុបាន100តែម្ដងគ្រប់មុខវិជ្ជាបានន័យថាអេទាំងអស់បាទទាំងប្រមាណមុខវិជ្ជានេះគឺថាប្អូនស្រី បាទធ្វើបានយ៉ាងល្អមែនតើបាទគួរឲ្យស្ងើចសើណាបាទកម្រមានណាស់បើចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្តបទទាំងពីរនេះដូចតទៅគួរឲ្យអាសូរស្លាប់ទាំងមនុស្សទាំងសត្វដោយសារតែឆ្លងចរន្តអគ្គិសនីជាមួយនឹងក្រែដែកឪពុកម្ដាយនិងកូនស្រីម្នាក់បានស្លាប់ភ្លាមៗនៅនឹងកន្លែងកើតហេតុរីឯមនុស្សម្នាក់ទៀតកំពុងតែសង្គ្រោះដោយសារតែឆ្លងចរន្តអគ្គិសនី ជាមួយនឹងក្រេដែកក្រុមជនរងគ្រោះកំពុងតែដេកលក់ដែលហេតុការឆ្លងចរន្តភ្លើងជាមួយនឹងក្រេដែកបណ្ដាលឲ្យមនុស្សស្លាប់ចំនួន3នាក់ខាងលើបានកើតឡើងកាលពីវេលាម៉ោង7យប់នៅថ្ងៃទី11ខែមករាឆ្នាំ2021នៅចំណុចការដ្ឋានបូមខ្សាច់យេហោច័ន្ទមានហេងបឹងប្រៃអង្គរស្ថិតនៅភូមិរកាកោះឃុំរកាកោះស្រុកកងពិសីខេត្តកំពង់ស្ពឺ នគរបាលស្រុកកំពីស្័យបានឲ្យដឹងថាជនរងគ្រោះដែលបានឆ្លាប់រួមមានទី1ឈ្មោះថាបុត្រវុទ្ធីអាយុ41ឆ្នាំត្រូវជាប្តីមុខរបរជាអ្នកកាន់ម៉ាស៊ីនបូមខ្សាច់ទី2ឈ្មោះថាជីមសុខុនអាយុ42ឆ្នាំត្រូវជាប្រពន្ធមុខរបរជាមេចុងភៅទី3ឈ្មោះថាសេងធីមអាយុ16ឆ្នាំត្រូវជាកូនស្រីចំណែកឯឈ្មោះសេងសុកមេងអាយុ8ឆ្នាំត្រូវជាកូនប្រុស រងរបួសដៃនិងពោះក្បាលក្រោយកើតហេតុនគរបាលជំនាញបានចុះទៅពិនិត្យសពជនរងគ្រោះប៉ັດជាស្លាប់ប៉ັດជាស្លាប់ដោយសារឆ្លងចរន្តភ្លើងមែនសពជនរងគ្រោះខាងលើមានទីលំនៅនៅភូមិកំណប់ឃុំរលាំងក្រិលស្រុកសំរោងទងខេត្តកំពង់ស្ពឺហើយសមត្ថកិច្ចបានប្រគល់សពឲ្យសាច់ញាតិយកទៅធ្វើបុណ្យតាមប្រពៃណីបាទប្រិមិត្តនេះគឺតកតើងនឹងហេតុការណ៍ករណីឆ្លងចរន្តអគ្គិសនីមួយបណ្ដាលឲ្យបាទឆក់ស្លាប់ ប្តីហើយនឹងប្រពន្ធហើយនឹងកូនស្រីបាទហើយថែមទាំងឆ្កែមួយទៀតបាទគួរឲ្យអាណិតអាសូរមែនតើបាទដូច្នេះហើយការតភ្លើងតឲ្យនេះបាទជៀសវាងការតភ្ជាប់នឹងដែកបាទដូចជាករណីនេះអញ្ចឹងបាទក្រេដែកនឹងសត្វតែបាទនាំឲ្យឆ្លងចរន្តអគ្គិសនីអគុណប្រិមិត្តសូមបញ្ចប់នៅអត្តបទខ្លីនេះហើយយើងមកតាមដាននៅអត្តបទមួយទៀត ពូកែខ្លាំងណាស់មកស្គាល់មកមាត់សិស្សស្រីនិទេសអេលំដាប់ពិន្ទុ100ពិន្ទុពេញគ្រប់មុខវិជ្ជាក្នុងការប្រឡងបាក់ឌុបនៅឆ្នាំនេះរីនេះភូមិពេញជាការពិតណាស់ជាជាក់ថាប្រិមិត្តពុកម៉ែបងប្អូនបានជិតរួចមកហើយកាលពីថ្ងៃទី5ខែធ្នូឆ្នាំ2022កន្លងទៅជាថ្ងៃប្រឡងសញ្ញាបត្រមជ្ឈិមសិក្សាទុតិយភូមិឬក៏បាក់ឌុប ដែលមានការចូលរួមប្រឡងជាច្រើនពីសាសានុសិស្សនៅក្នុងនោះក៏មានវត្តមានតារាល្បីៗវ័យក្មេងជាច្រើនអ្នកចូលរួមប្រឡងដើម្បីបញ្ចប់ភាពជាសិស្សនៅវិទ្យាល័យយ៉ាងណាមិញក្រោយពេលបញ្ចប់ការប្រឡងច្រើនជាច្រើនថ្ងៃទីបំផុតលទ្ធផលបាក់ឌុបត្រូវបានប្រកាសហើយក្នុងនោះដែរអ្វីដែលផ្ទុះការកោតសរសើរយ៉ាងខ្លាំងនោះគឺក្នុងចំណោមសិស្សប្រឡងបាក់ឌុបទាំងអស់គឺមានសិស្សស្រីម្នាក់ដែលមាន មានឈ្មោះថាយូសាវកនិកាបាននិទេសអេដែលទទួលបានលំដាប់ពិន្ទុខ្ពស់ជាងគេបំផុត នៅទូទាំងប្រទេសក្នុងចំណោមបេក្ខជនចូលរួមប្រឡងចិត្ត13នាក់សិស្សមកពីសាលា Western អន្តរជាតិវិទ្យាសាស្ត្រពិតដែលទទួលបាននិទេសអេគឺគ្រប់មុខវិជ្ជាលំដាប់ពិន្ទុ100%តែម្ដងប៉ັດជាពូកែខ្លាំងណាស់
បាទប្រិយមិត្តនេះគឺតកតងនឹងការចាប់អារម្មណ៍ទៅលើអសាស្រ័យបណ្ឌិតឃើញថាមកពីសាលាអន្តរជាតិវ៉េស្ទឺនទទួលបាននិទ្ទេសអេបាទគ្រប់មុខវិជ្ជាបាទគួរឲ្យស្ងើចចោលមែនតើដែលប្អូនស្រីបាទធ្វើបានល្អយ៉ាងនេះឃើញថាអេគ្រប់មុខតែម្ដងអរគុណប្រិយមិត្តសម្រាប់ការតាមដាននៅអត្តបទខ្លីទាំងពីរនេះបាទសូមស្វាគមន៍មកកាន់ឆាណែល ប្រកែកអាចពិចារណាយល់ទៅហើយបើសំលឹកនៅអត្តបទដកស្រង់មកខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្តបទទី1គួរឲ្យសង្វេគដែរទើបតែរៀបការបានប្រមាណជាមួយខែបាជាជួបគ្រោះអកុសលទាំងប្តីប្រពន្ធក្នុងពេលតែមួយបើប្រិយមិត្តបានទស្សនាក្នុងរូបថតហើយឃើញថាគូស្នេហ៍មួយគូបើទើបតែរៀបការនឹងគ្នា បានបានប្រមាណផងក៏ទទួលមរណភាពបាទជាមួយគ្នាទៅទៀតមើលទៅដូចជាគ្រោះថ្នាក់ចរាចរណ៍ឬក៏យ៉ាងណាបាទទៅទៀតយើងមកតាមដានលំអិតបន្ថែមអត្តបទទី2តកតងនឹងតារាសិល្បៈនោះទេដែលមានចម្រងជើងថាឆ្នាំចាស់ប្រកាសបែកគ្នាដល់ឆ្លងឆ្នាំថ្មីត្រូវរើគ្នាវិញភិតិនិងគូស្នេហ៍ស្វិតលើដើមគណៈខាងស្រីសន្យាបែបនេះថាវ៉ាវបាទប្រិយមិត្តបានដឹងហើយរឿងរ៉ាវក៏ក្រៅ រវាងសភិតិបាទនិងអ្នកនាងឡុងម៉ានីនតាគីស្កតថាសង្សាររបស់ភិតិនោះបានប្រកាសចែកផ្លូវគ្នាបាទនេះឃើញថាត្រូវរើគ្នាវិញហើយចឹងប្រិយមិត្តយើងមកតាមដានលំអិតនៅអត្តដូចតទៅគូឲ្យសង្វេគណាស់ទើបរៀបការបានប្រមាណជាមួយខែបាទជាជួបរឿងអកុសលស្លាប់ទាំងប្តីប្រពន្ធក្នុងពេលតែមួយមានករណីគ្រោះថ្នាក់ចរាចរណ៍មួយរវាងរថយន្តសណ្ដោងរ៉ឺម៉ក និងម៉ូតូបើកបបផ្ទុយគ្នានៅលើផ្លូវជាតិលេខ9ខេត្តស្ទឹងត្រែងព្រះវិហារចំណុចចន្លោះបង្គោលលេខ 486 និង 487 ភូមិសំអាងឃុំសំអាងស្រុកថាឡាបារីវត្តខេត្តស្ទឹងត្រែងបណ្ដាលឲ្យមនុស្ស 2 នាក់បានឆ្លាក់នៅជាង ម៉ោង 6 យប់នៃថ្ងៃទី 25 ខែធ្នូឆ្នាំ 2022 កន្លងទៅថ្មីៗនេះជនរងគ្រោះដែលស្លាប់នៅក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍នោះ បរិះនិងស្ត្រីដែលមានទីលំនៅនៅភូមិស្រឡៅឃុំអន្លង់ជ័យស្រុកថាឡាបរិវត្តអ្នកទាំងពីរជាប្តីប្រពន្ធនឹងគ្នាទើបរៀបការបានជាមួយខែតែប៉ុណ្ណោះដែលហេតុការណ៍នោះរថយន្តម៉ាកហ៊ីយិនដៃពណ៌សពាក់ស្លាកលេខត្បូងឃ្មុំ 3A2959 សណ្ដោងរមោកពណ៌ខៀវពាក់ស្លាកលេខ4A1714បើកបោះទិសដៅពីលេខទៅកើត បានបុកជាមួយម៉ូតូម៉ាកសង់ត្រីម 125 ពណ៌ខ្មៅពាក់ស្លាកលេខស្ទឹងត្រែង 1D493 ទិសដៅពីកើតទៅលេខបើកបោះដោយឈ្មោះរស់សវណ្ណជាប្តីអាយុ 29 ឆ្នាំជាកសិករបានស្លាប់នៅនឹងកន្លែងកើតហេតុចំណែកឯប្រពន្ថឈ្មោះថារចនាភិស្រីអាយុ 18 ឆ្នាំមានស្រុកកំណើតនៅភូមិវើនសៃខេត្តរតនគិរី បច្ចុប្បន្នរស់នៅភូមិស្រឡៅឃុំអន្លង់ជ្រៃស្រុកឡាបារីវត្តខេត្តស្ទឹងត្រែងអ្នករួមដំណើរជាមួយម៉ូតូក៏បានឆ្លាប់នៅនឹងកន្លែងកើតហេតុដូចគ្នាកើតហេតុអ្នកបើកបររថយន្តបានបើករថយន្តទៅចតចាក់នៅលើផ្លូវចម្ងាយពីគីឡូម៉ែត្រ2កន្លែងកើតហេតុបន្ទាប់ពីទទួលដំណឹងអកុសលនេះហើយក្រុមគ្រួសារសាច់ញាតិនិងមិត្តភក្តិជាច្រើនបានសម្ដែងសេចក្តីទុក្ខក្រៀមក្រំនិងរន្ធត់ជាខ្លាំងដែលបាត់បង់មនុស្សដល់ទៅ2នា
nâng ao lo lại thà chấp bị ngày ni mong ni pu hai nâng miên gọi đầu chia cầm cù sa bong pau tặng ọc ní lang ban khơi nam nhu nhóm rập bọc mũi tặng pì hai trong cầu ni pu nâng miên sông buông xuống đò vật thổ xả sắt nông lô có mê tá chui sẵn đào dọc đồ một dàn khăn mũi tặng pì tất can sau có thể phục cùng bay khàn lai nâng cầu rúc chun pố đò bong pau tặng nông đằng cai bờ tây đấy để ban cho rùm rùm lệch tốc cho mùi cổ xá ở bọc nhóm. Bởi phần bệnh này kể tệ tâu nâng hạt cả các đơn đầy cục nạ cho đá chó. Đại bà đầy bà phân một cô và tệ tài riêng cả bàn mực khẽ. Hãy mặt đằng thà là nô bà còn bạc bò dàng mất. Một bọc bình đồng hân bàn đà lời sạp thằng bình nẹ và cô ở trong vệch màn tên. Ở con bệnh bệnh cho bà chọp nơi ăn tập bạch này hay dường mà tạm đà nơi ăn tập bạch một tiết. Chị nam chắc bà cả bạch này cho lòng chị nam thầm mấy trời rời kỳ nửa vinh. Phí tí nâng cú xin nế, xuyên lợi đàm. Cảm ơn kháng xe rấy xoan đề giá bạm nữ thà. Nâng ổn lông khai thân nú chân nàm bì bọn phí bí kỳ lọc tử ní.
អ្នកមេម៉ាយកូនមួយរូបស្រស់លងម៉ានីនបានប្រកាសដំណឹងចែកផ្លូវគ្នាជាមួយតារាចម្រៀងថតសុភិតិយ៉ាងភ្ញាក់ផ្អើលហើយជួបឧបសគ្គមួយចំនួនដោយអ្នកប្រើប្រាស់បណ្ដាញសង្គមមួយចំនួនយល់ឃើញថាពួកគេទាំងពីរនាក់មិនស័ក្តិសមនឹងគ្នានោះទេនៅពេលនោះអ្នកនាងលងម៉ានីនបានប្រកាសថាឡាញបានទៅពួកខ្ញុំទៀតហើយណាអ្នកច្រើនទៀតខ្ជិលនិយាយផុសសត្វតែពាក្យធ្ងន់ៗពេកសម្រាប់ខ្ញុំខ្ញុំមិនចង់ឲ្យគាត់មាន
ມັນຈັ່ງឲ្យປາສປອດກະໃດສະໄໝរបស់គាត់ສະຫຼັ່ນຄວາມຕໍ່ສູ້ຢູ່ບອກໃຫ້ໄດ້ປະກາດໃບຝ្លើຄືຂອງຊ្នាំຈາສັບຕາໂຈດອດថ្ងៃທີ 6 ខែចាប់ឆាប់ផងដែរបង្ហោះសារភ្ជាប់ជាមួយនឹងរូបថតដល់ផ្អែមល្ហែមជាមួយគ្នាអ្នកនាងឡុងម៉ានីនបានប្រកាសក្តាញក្តីនៃយុបថ្ងៃឆ្លងឆ្នាំថាឆ្នាំ2022ពួកយើងបានជួបបញ្ហាជាមួយគ្នាច្រើនណាស់ដែលធ្វើឲ្យយើងបែកគ្នាតែចុងក្រោយយើងពិតជាមិនអាចខ្វះគ្នាបានឡើយចាប់ពីថ្ងៃនេះតទៅមានរឿងអ្វីក៏ដោយក៏យើងមិនចោះចាញ់យើងនឹងតស៊ូទៅមុខជាមួយគ្នារហូតក្រោយយប់ថ្ងៃទី 1 ខែមករាឆ្នាំ 2022 អ្នកមេម៉ាយកូនមួយរូបនេះបានបង្ហោះរូបថតដល់ផ្អែមល្ហែមជាមួយគ្នាទៀតហើយសន្យាថាឆ្នាំ 2023 អូនសន្យាទោះជារត់ផ្លូវកិនដៃអូនក៏អូនមិនឡែងឲ្យបងទៅណាដែរបន្ថែមលើនេះអ្នកនាងឡុងម៉ានីនបានបញ្ជាក់ក្នុងខមមិនថាចាប់ពីថ្ងៃនឹងស្វិតឲ្យបានច្រើនមើលធុញហា private អញ្ចឹងបាទ private នេះគឺតាក់ទងនឹងអ្នកនាងឡុងម៉ានីន បានប្រកាសបាទត្រូវរើគ្នាវិញហើយជាមួយតារាចម្រៀងសុភិតិបាទឃើញថាមិនអីជាតោះខុសនោះទេឲ្យតែស្រឡាញ់គ្នាបាទទោះមិនម៉ាយឬក៏យ៉ាងណាក៏មិនខ្វល់បាទសំខាន់គឺយល់ចិត្តរស់នៅជាមួយគ្នាបានអរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទបាទខ្លីទឹកពីនេះ